អាគុំសមអាយុម៉ែទួមីអូនរៀនបកែខ្លាំងយ៉ាងណាក៏ដោយយើងគុំចោលអាផ្លូវងងឹតហ្នឹងម៉ែ ហើយបងយកធុកទៅណាដែរ យកមីអូនយកទៅជួបលោកតាបន្តិចហ្នឹង អូយតែរៀនផ្កែជាប់ហ៎បង ហេអត់មានរឿងខ្លាចធ្លាក់អេខ្លាចវាមិនបាននេះទេអេអត់មានដូចកូនគេសភៅនឹងដៃជាប់រហូតចូលបន្ទប់ទឹកក៏កាន់សភៅដល់ថ្នាក់វាដេកមួយមើលក៏វាកាន់សភៅដែរហើយបើយាយវាវិញណាគាត់នៅលឺតែចៅចិត្តប្រឡងយំរាល់តែយប់ឃើញឯងយំទៀតហ៎ គេធ្វើគាត់គេទៅយំ ខ្លាចចៅមិនបាននេះទេអេម្សិលមិញនាំទៅស្រោចទឹកឥឡូវនាំមកមើលផ្ទះ អូមីអូនហ្នឹងនៅខាងស្រុកខ្ញុំតាអាយុប្រហែលជា60ចិត្តហើយ ចា បកែណា ចា បកែ កែកែអីវិញអូន អារបៀបដូចខុសខាងនេះខាងនោះដូចមីអូនកូនមីងហ្នឹងបកែណា អេកូនខ្ញុំមានខុសអីអេអត់មានខ្លាចជាប់ធ្លាក់អេខ្លាចវាមិនបាននេះទេអេ អាអេទៀត ហឹមមិនអេមិនបើសភៅជាប់ដៃចំណិចហ่ะ អូបច្រាស់ក៏មើលបានដែរកូនមីង មិនបាច់ចាំមកសួររឿងកូនអញជាប់ធ្លាក់អេទោះតែវាធ្លាក់ក៏អញឲ្យវារៀនបញ្ញាបាត់រងដែរ យ៉ាចាំផងតាលឿនណា អាគុំសមអាយុម៉ែទួមីអូនរៀនបកែខ្លាំងយ៉ាងណាក៏ដោយយើងគុំចោលអាផ្លូវងងឹតហ្នឹងម៉ែអ្នកលក់យក ទេបង ឲ្យធូបមួយដុំទៀនពីរដើមមក ចាបងហើយបងយកធុកទៅណាដែរ យកមីអូនយកទៅជួបលោកតាបន្តិចហ្នឹង ហើយកូនមកអញកាត់អី មានកើតអីវាចិត្តប្រឡងបាក់ដប់នោះ អូ អូមកល្មមមកកូនមក អូយកគាត់ទៅស្រោចទឹកហ៎បង នឹង អូយតែរៀនផ្កែជាប់ហ៎បង ហេកុំមកនិយាយរឿងជាប់ធ្លាក់អត់មានរឿងខ្លាចធ្លាក់អេខ្លាចវាមិនបាននេះទេអេនិយាយរឿងខ្លាចធ្លាក់មិនមើលអត់មានដូចកូនគេសភៅនឹងដៃជាប់រហូតបាយក៏កាន់សភៅចូលបន្ទប់ទឹកក៏កាន់សភៅដល់ថ្នាក់វាដេកមួយមើលក៏វាកាន់សភៅដែរកូនគេចិត្តប្រឡងមកនិយាយរឿងធ្លាក់អីកុំមាត់អំបិលប្រហុកម៉េះគេខ្លាចវាមិនបាននេះទេអេនេះហើយបើយាយវាវិញណាគាត់នៅលឺតែចៅចិត្តប្រឡងយំរាល់តែយប់ឃើញឯងយំទៀត គេធ្វើគាត់គេទៅយំ ខ្លាចចៅមិនបាននេះទេអេមកឡើងមកកូនឡើងមកកដាលមក ហើយអាការទៅស្រោចទឹកគេ អូយទៅទៅអីតែជាប់ក៏គ្មានលុយរៀនតដែរតែបើកូនអញបើថាបាននេះទេអេកាដូគឺបរិយក ដោទេបង ផ្ទះវីឡាកូនកាត់នៅបរិយភ្នំពេញសុកសាននៅព្រែកឯងយើងនេះ ហើយមិនទាន់ប្រឡងផងហ្នឹង និយាយតែប្រឡងឲ្យនាំវាទៅហើយអញឆាតួតម្លៃគេហើយឡើងមកកូនមកយាយនឹងអោពីក្រោយយ៉ាធ្លាក់ចៅហើយម៉ែមិនឡើងមក អូយដល់ជីមិនទៀតនោះ អញថាវាខ្ជិលចេញឡានមកម៉ែឡើងមកប្រជាជាតិមីអូនខិតមកមុខមកម៉ែតោងឲ្យជាប់ ធ្លាក់អីយាយ យ៉ាអោបជាប់ហ៎កូនអឺមកមើលផ្ទះមកមើលគេកំពុងពុកគ្រឹះអញ្ចឹងហ៎បានដឹងតែផ្ទះមិនវាមិន ញ៉ាក៏ទេមកអូអាឡូអាទៅផ្ទះទៅយាយនៅនឹងតាយាយនៅផ្ទះតើអញឡើងមកពេញមួយមីអូនហើយល្ងាចបានអញត្រឡប់ទៅវិញមកមើលផ្ទះឲ្យគេកាដូប្រឡងបាក់ដប់ហ៎បើថាយើងថាចាំប្រឡងហើយចាំមកមើលគេមិនព្រមអូកាដូនេះទេអេអើបើថាមិនបាន A B ក៏ទិញឲ្យកូនដែរបរិយភ្នំពេញសុកសានព្រៃឯងអើអើចឹងបានទេអូនអឺទុកសភៅមើលផ្ទះមកផ្លែសិនណាកូន អ្នកមីងរៀបសួរ ចាជំរាបសួរកូ អបាទ ន អញ្ជើញមកមកអ្នកមីង មកពីអ្នកកូនហ្នឹង អូអូមិញមិញចូលតាមខ្លងទ្វារថ្មីទេហ៎ ចា ណាឡានទុកឯណា អូនឹងក្បែរហ្នឹង អូអូបាទបាទបាទ ចា ហើយនេះនេះកូន កូន អូអូ តែមកគ្រាប់ហ្នឹង អូ ចាម្សិលមិញនាំទៅស្រោចទឹក អឺ ឥឡូវនាំមកមើលផ្ទះ អូមីអូនហ្នឹង ចា សមមិញស្រោចទឹក ចា ស្រោចនៅលោកក៏ស្រោចមិន ស្រោចលង អូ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  ចា អូអ្នកមីងអានេះនៅខាងស្រុកខ្ញុំគាត់មិនមែនលោកទេតាអាយុប្រហែលជា60ចិត្តហើយ ចា បកែណា ចា ដូចជា3គីឡូពីផ្ទះខ្ញុំបកែ កែ កែអីវិញអូន អារបៀបដូចខុសខាងនេះខាងនោះដូចអូនកូនមីងហ្នឹងប្រកែណា អេកូនខ្ញុំមានខុសអី អូកូនអ្នកមីងអត់មានខុសអីខុសខាងណាអីទេចុង កូនខ្ញុំមានខុសអី ហើយជន់អ្នកមីងថាមិនសមមិញនាំទៅស្រោចទឹក វាចិត្តប្រឡងបាក់ដប់ អូអូនគេប្រឡងបាក់ដប់ចឹង ចា អូស្រោចទឹកឲ្យជាប់ហ៎ អេអត់មានខ្លាចជាប់ធ្លាក់ទេខ្លាចវាមិនបាននិទេអេ ហាអេទៀត ហឹមមិនអេមិនបើសភៅជាប់ដៃចំណិចហ៎ អូបច្រាស់ក៏មើលបានដែរកូនមីង អូយវាឆ្អិនអស់ហើយហ្នឹងសំបីតែវាបោះឡើងលើក៏វាអានអក្សរពីលើខ្យល់លើមេឃហ្នឹងក៏បានដែរ អូអូនអើយ វាឆ្អិនខ្លាំងពេកហើយហ្នឹង អូនទៅខាងផ្លូវនោះចឹង ចា ចុះចុះនេះអាផ្លូវមើលពីចម្ងាយដឹង វាមើលចាំអស់ហើយអូនអានេះគាត់មើលត្រួសត្រួសបន្ថែមទេ អូបាទអូចុះចុះអ្នកមីងមកមើលទាំងកាដូសម្រាប់អូនប្រឡងបាក់ដប់អញ្ចឹង ចា ឲ្យតែបាននិទេសអេទិញឲ្យហើយ អេក៏ដោយប៊ីក៏ដោយទិញឲ្យឯងទាំងអស់ អូកូនយើង ចា អញ្ចឹងអញ្ជើញមកមើលអ្នកមីងបាទ មកកូនម៉ាក់ មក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 អ្នកមីងអ្នកមីងចូលមកតាមខ្លោងទ្វារមិនអាហ្នឹងខ្លោងទ្វារថ្មីអ្នកមីងណា ចា ខ្លោងទ្វារថ្មីប៉ុន្តែគេហៅខ្លោងទ្វារទី1ដោយសារតែយើងចូលមកអាខ្លោងទ្វារថ្មីហ្នឹងដល់មុនគេហើយនេះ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 វងទៅនេះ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 ចាក់នេះចូលទៅដល់ប្លុកចាស់ខ្លោងទ្វារចាស់នៅខាងនោះបាទហើយនេះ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 សួននេះនេះចាក់ទៅនោះហ្នឹងសួនហ្នឹងពាត់មកគឺថាប្លុកចាស់ប្លុកថ្មីគឺផ្លូវខ្វាត់ខ្វែងជាមួយគ្នាទេ ចា ហើយប្រភេទផ្ទះមីនេះនេះនេះមើលទៅឆ្វេងដៃយើងនេះអាហ្នឹងវីឡាកូនកាត់ពីបន្ទប់គេង អូ បាទហើយអានៅខាងស្ដាំដៃនេះអាហ្នឹងប្រភេទផ្ទះ E0 ពីបន្ទប់គេង ចា អានេះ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 ហើយបោះអាខ្វាត់ខ្វែងទៅនេះទៅរកសួនអីហ្នឹងតើកាច់ទៅប្លុកចាអាហ្នឹងគឺសុទ្ធតែ E0 ពីបន្ទប់គេង ចា ហើយវីឡាកូនកាត់យើងមានអាពីបន្ទប់គេងនិង3បន្ទប់គេង ពីបន្ទប់គេនិងបីបន្ទប់គេ បាទ3បន្ទប់គេងនៅខាងនេះបាទបាទចូលទៅខាងនេះ ចា អាប្លុកចានោះអាវីឡាកូនកាត់លក់អស់ហើយ ចា ហើយនេះកំពុងតបុកគ្រឿងនេះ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 អាដីនេះនេះមានគេណា ចា វត្តខ្វែងគឺថាសកម្មរងថ្ងៃមានអាបុកគ្រឹះមានអាប៊ិចមានអាបុកមានអាដេកឃើញតែចិត្តអស់ដីក្នុងគម្រោងនេះ ចាអូន មានគ្រប់ប្រភេទទេចឹងបានថាអ្នកមីងមកមើលតមកវាស្រួលចឹង ចា ហើយត្រូវណាស់ពេលមីអូនឡើងមករៀនពេញឬក៏ចាញ់ធ្វើការទៅនៅពេញម្ដងកោះពេជ្រក៏រៀននៅកណ្ដាលពេញហ្នឹងគឺថាត្រូវណាស់ ចា បានផ្លែតជាមួយនឹងអានេះព្រែកឯងយើងហ្នឹង ចា ក៏មានណាទៅចិត្តជាងផ្ទះណាទៅចិត្តជាងព្រែកឯងទៀតទេវាអស់ត្រឹមហ្នឹងហើយ ចាអូន បាទ ណាមួយវាផ្លូវទៅស្រុកមីងផង អូផ្លូវជាលេខ1ហ្នឹងមីងណា ចា ហ្នឹងហើយអឺនិយាយចឹងអូនប្រញាប់ចូលរស់នៅអត់ អូមិនអីទេមិនសូវ ដោយសារតែ ទេ យើងមានច្រើនប្រភេទទេ អញ្ចឹង ចង់បានអាសាងសង់ឲ្យទិញភ្លាមចូលនៅភ្លាមអាកំពុងប៊ិកកំពុងបុកកំពុងដេកឬក៏មើលអាកំពុងបុកគ្រឹះក៏បានដែរអាកំពុងបុកគ្រឹះគឺថាយើងទទួលបានតម្លៃពិសេសជាងមួយទៀតលក្ខខណ្ឌគឺថានេះបងតែប្រាក់ដើមអត់ការប្រាក់រហូតដល់ផ្ទះសាងសង់រួច អញ្ចឹង ហ្នឹងហ្នឹងចាំមកថាបើមិនប្រញាប់មើលអាកំពុងបុកគ្រឹះ ចា ហ្នឹង ចា ប៉ុន្តែបើថាប្រញាប់ចូលរស់នៅនេះទៅមើលអាសាងសង់ហើយ អាសាងសង់ មានគ្រប់ប្រភេទឲ្យទាំងអស់ អូច្រើនណាស់សម្រាប់យើងជ្រើសរើសណា free ជាមួយនឹងទូតាំងបន្ទប់ទទួលភ្ញៀវទូតាំងផ្ទះបាយទូតាំងបន្ទប់គេង អូ free ទៀត ហ្នឹងហើយកាត់ប្លង់រឹងជូន100%មិនថាតិចដាច់ឬក៏បំលោះទេ កាត់ប្លង់រឹងឲ្យ បាទ ទៀត ហើយនេះកម្រងទី9ណាមីងណាកម្រងចិត្តណា អាហ្នឹងកម្រងទី កម្រងទី9កម្រងទី10នៅផ្លូវ50ម៉ែត្រ 9អូ កម្រងទី8ជាការដកអានោះបាត់ការលក់ចូលមួយឆ្នាំឡើងហើយ អូ កម្រងទួលបារោនោះគឺថាអាកម្រង7បាត់ការលក់មកវិញហើយឥឡូវគឺបុកគ្រឹះអាឆ្លងផ្លូវមួយគ្នានោះអានោះនេះអានោះកម្រង7ទៅបន្តទៀតទេ ចាអូ នេះទំនុកចិត្តគឺត្រង់ហ្នឹង អូ អូនឲ្យចាំមើលនេះអឺតារ៉ូឬក៏ចាំមើលអានេះអាវីឡាកូនកាត់ ដឹងមិនទេចាំមើលកូនស្រឡាញ់ណាឲ្យយកអាហ្នឹងតែហ្មង អញ្ចឹងជួយមកមើលសិនអញ្ចឹ ចា ង មកកូនមកចាអាណាក៏ដោយមិនបាច់ចាំមកសួររឿងកូនអញជាប់ធ្លាក់ទេទោះតែវាធ្លាក់ក៏អញឲ្យវារៀនបញ្ញាបាត់រងដែរពីព្រោះអញមានលុយឲ្យវារៀនកុំឲ្យអញដឹងអារឿងសួររឿងកូនអញជាប់ធ្លាក់អសោះហើយចាសាំងអញមកលេបមកមិនមែនតើតែជាប់បាក់ដប់បានមានអនាគតទេមានអាណាគេមកសួរនាំរឿងកូនអញជាប់ធ្លាក់អត់ទេមួយថ្ងៃហ្នឹងហ៎ មានណាគេសួរនាំបង កុំឲ្យអញដឹងឲ្យសោះអាអ្នកសួរនាំហ្នឹងប្រាប់ឲ្យហើយ បងឯងលឺទៅភ័យខ្លាចកូនបានអេដល់ពេលឥឡូវធ្លាក់ អាថ្ងៃប្រឡងហ្នឹងបងអូនវាឈឺវាមិនសូវស្រួលខ្លួនណាមួយវាភ័យវាមិនដែលទ្រាំប្រឡងបាក់ដប់នោះហើយយើងទៅបន្ទោសកូនដូចកើត នេះកូនណាធ្លាប់ប្រឡងបង ហឹម ចង់មើលផ្ទះឬក៏ចង់បានផ្ទះឲ្យកូននៅចិត្តពេញចិត្តកោះពេជ្រកោះនរាអីនេះអញ្ជើញមកមើលបរិយភ្នំពេញសុកសានព្រែកឯងមកព្រោះថាមានច្រើនជំរឿច្រើនប្រភេទផ្ទះណានៅអមជាមួយនឹងខ្លោងទ្វារចាស់ខ្លោងទ្វារថ្មីជាប់នឹងផ្លូវរដ្ឋខាងមុខនេះអាហ្នឹងប្រភេទផ្ទះសពហៅដែលហៅថាផ្ទះអាជីវកម្មអាចប្រកបមុខរបររកស៊ីបានព្រោះអានៅអមជាមួយនឹងខ្លោងទ្វារចាស់គឺនៅសល់តែប្រមាណផ្ទះទេជីចូលតាមខ្លោងទ្វារចាស់ចូលមកនេះកាច់មកឆ្វេងកាច់មកស្ដាំបុកមករកសួនកាច់មកប្លុកថ្មីនេះគឺសុទ្ធតែប្រភេទផ្ទះ E0 ពីបន្ទប់គេងបាទនៅអមតាមផ្លូវចូលពីខ្លោងទ្វារថ្មីមកនេះប្រភេទផ្ទះ E0 ដែរប៉ុន្តែ L0 បាត់គ្រប់4បន្ទប់គេងហើយមកខាងនេះគឺវីឡាកូនកាត់2បន្ទប់គេងនិង3បន្ទប់គេងបាទវីឡាកូនកាត់3បន្ទប់គេងនៅអាប្លុកចាំងគឺថាគេទិញអស់ហើយមានអាប្រភេទផ្ទះសាងសង់ហើយទិញភ្លាមចូលនៅភ្លាមទិញព្រឹកចូលនៅល្ងាចមានអាកំពុងប៊ីកំពុងបោកកំពុងដេកបងប្អូនឃើញស្រាប់នេះកំពុងឡើងតសឡើងធ្នឹមហើយងាកមកខាងនេះវិញគឺកំពុងតែបុកគ្រឹះនេះចិត្តអស់ដីនៅក្នុងគម្រោងទីដល់គម្រោង9ហ្នឹងបើសិនជាបងប្អូនអត់បញ្ញាប់ចូលរស់នៅទេមើលអាកំពុងបុកគ្រឹះអានេះគឺថាទទួលបានជាមួយនឹងតម្លៃពិសេសបងមលួតែប្រាក់ដើមអត់ការប្រាក់រហូតដល់ផ្ទះសាងសង់រួចហើយសម្រាប់ទីតាំងគឺស្ថិតនៅលើផ្លូវជាតិលេខ1ម្ដុំក្បាលកោះព្រែកឯងច្បារអំពៅបើយើងចេញពីផ្សារព្រែកឯងមកត្រឹមតែ3នាទីទេបើចេញពីសុបស្រាបៀរ Tiger មកត្រឹមតែ500ម៉ែត្រនៅស្រាមដៃសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ឬក៏ចង់បានព័ត៌មានលម្អិតបន្ថែមអាចឆាតមក20ក្រុមហ៊ុនក៏បានដែរនេះបរិយភ្នំពេញសិក្សានិង20ក្រុមហ៊ុនអរគុណច្រើន។